ជារបៀបមួយដែលលោក Joe Biden ជំរុញឲ្យអ៊ីស្រាអែលកំណត់ការវិប្រាស់របស់ខ្លួនមកលើប្រតិអ៊ីរ៉ង់ប្រភពចេញពីសារព័ត៌មាន Reuters នៅប្រមាណម៉ោងបន្ទាប់ពីកម្មជ្រួចរបស់អ៊ីរ៉ង់បានធ្លាក់មកលើអ៊ីស្រាអែលកាលពីថ្ងៃទី1ខែតុលារដ្ឋបាលរបស់ប្រធានាធិបតីអាមេរិកលោកជូបៃ den បានផ្ញើសារជាបន្ទាន់មួយទៅកាន់អ៊ីស្រាអែលថាសូមអ្នកដូចរងハំសិនអ៊ីស្រាអែលនិងវ៉ាស៊ីនតោនបានប្រកាសថាជាមជ្ឈិមនាឡិកានឹងមានពេលវេលាដើម្បីសម្ raiz ថាតើត្រូវឆ្លើយតបយ៉ាងណាលោបបំផុតចំពោះការវិប្រហាររបស់អ៊ីរ៉ង់ដែលសហរដ្ឋអាមេរិកបានវិតម្លៃថា អាចសម្រាប់មនុស្សរាប់ពាន់អ្នកប្រសិនបើអ៊ីស្រាអែលដែលមានការគ្រប់គ្រងពីយុទ្ធាអាមេរិកมันអាចកំចាត់ការវិបរារបស់ខ្លួនពីសត្រូវយូរបាននោះការវិបរារបស់អ៊ីរ៉ង់បែបនេះធ្វើឲ្យមានឥទ្ធិពលក្នុងការបងគលមានការឆ្លោយតូបយ៉ាងមុនស្រួចនឹងរหัสរបស់អ៊ីស្រាអែលដែលមានរយៈពេលប្រហែលសប្តាហ៍តែប៉ុណ្ណោះមុនការបោះឆ្នោតប្រធានាធិបតីអាមេរិកដែលអាចជំរុញឲ្យមានឈើបពៀកកាន់តែខិតជិតទៅលើការបះបោក្នុងនបនករណីនេះពនដែរមន្ត្រីអាមេរិកបច្ចុប្បន្នបានបញ្យលអំពីរបៀបដែលសហរដ្ឋអាមេរិកបានស្វែងរកឥទ្ធិពលលើអ៊ីស្រាអែលក្នុងរយៈពេល ជាង3សប្តាហ៍មុនពេលដែលយោធារបស់ខ្លួនបានសងសឹកនៅថ្ងៃសៅជាមួយនឹងការវាយប្រហារតាមអាកាសដែលមានលក្ខណៈស้มស្របទៅនឹងគោលដៅយោធាជាងទីក្រុង Washington ខ្លាចដំងពួកគេបានបំផ្លាញប្រព័ន្ធការពៀរដេនអាកាសនិងកន្លែងផលិតកាំជ្រួចសំខាន់សំខាន់របស់អ៊ីរ៉ង់ដែលធ្វើឲ្យយោធាអ៊ីរ៉ង់ចុកស ாய் ប៉ុន្តែសំខាន់ពួកគេបានគិតចេញពីទីតាំងនុយក្លេអ៊ែហើយនឹងហេតុថារាជណសិព្ភនធម្មពលរបស់រដ្ឋរបស់អ៊ីរ៉ង់ដោយបំពេញតាមតម្រូវការអំពីការសំណុំពររបស់លោកចូលបៃដិនលោកជូណីតានបានីកូវអតីតមន្ត្រីចារកម្មអាមេរិកប្រចាំតំបន់មជ្ឈិមបូព៌ាបាននិយាយថាសម្ពីតរបស់សហរដ្ឋអាមេរិកមានសារៈសំខាន់ខ្លាំងណាស់ការសម្រេចចិត្តរបស់អ៊ីស្រាអែលនឹងមានភាពខុសគ្នាឆ្ងាយប្រសិនបើរដ្ឋាភិបាលលោកចូលបៃដិនមិនចាត់វិធានការដើម្បីជំរុញអ៊ីស្រាអែលមិនវាយប្រហារលើទីតាំងនុយក្លេអ៊ែ ជនបណ្ដាប្រទេសថាអ៊ីស្រាអែលបានជីវៀងការវិប្រហាលើទីតាំងអូស្មန်និងប្រេងរបស់អ៊ីរ៉ង់ដោយសារតែសម្ពាធរបស់អាមេរិកលោកបាននិយាយថាអ៊ីស្រាអែលបានជ្រើសរើសជាមុននៅគោដៅវិប្រហាដោយយោងទៅតាមផលប្រយោជន៍របស់ខ្លួនហើយមិនមែនយោងទៅតាមការបញ្ជារបស់អាមេរិកនោះទេ ក្រមមន្ត្រីបាននិយាយថាវិធានការដំបងដោយរដ្ឋបាលរបស់លោក Biden គឺដើម្បីទទួស្គតថាអ៊ីរ៉ង់នឹងត្រូវការចំណាយសម្រាប់ការវិប្រហាការពីថ្ងៃទី1ខែតុលាហើយយោងទៅតាមមន្ត្រីរដ្ឋបាលជាន់ខ្ពស់ម្នាក់របស់លោក Biden បាននិយាយថាក្នុងរយៈពេលប្រហែលម៉ោងបន្ទាប់ពីការវិប្រហានេះនឹងមានសញ្ញាថានឹងមានផលវិបាកធ្ងន់ធ្ងរសម្រាប់ប្រតិអ៊ីរ៉ង់ដែលការឆ្លើយតបរបស់សម្ស្របប្រធានមន្ត្រីការបរទេសអាមេរិកលោក Lloyd Austin បានធ្វើការហៅទូរស័ព្ទជាច្រើនដងជាមួយសមាភិកអ៊ីស្រាអែលលោក Yoav Gallant ចាប់តាំងពីថ្ងៃទី1 ទី1ខែតូឡាលោកអូស្ទីននៃជាឧត្តមស្នេហ៍កាយ4 នៅលោក Joe Biden បានពិភាក្សាអំពីការឆ្លើយតបដែលអាចមានមន្ត្រីអាមេរិកម្នាក់បាននិយាយអំពីការសន្ទនារបស់លោក Austin ជាមួយនឹងលោក Joe Biden ថាយើងបានដឹងថាពួកគេកំពុងតែเตรียมខ្លួនដើម្បីធ្វើអ្វីមួយហើយគាត់កំពុងជំរុញឲ្យមានលក្ខណៈសមមមាត្ររដ្ឋមន្ត្រីការបរទេសអាមេរិកលោក Antony Blinken ក៏ដូចជាមន្ត្រីរដ្ឋបាលជាន់ខ្ពស់ដទៃទៀតផងដែរបានធ្វើការតាមទូរស័ព្ទដោយបាននិយាយជាមួយសម្ព័ន្ធមិត្តអឺរ៉ុបនិងអារ៉ាប់នៅក្នុងរយៈពេលប្រចាំថ្ងៃបន្ទទៅពីការវិបផរៈរបស់អ៊ីរ៉ង់នៅថ្ងៃទី1ខែ ដុល្លារដែលបញ្យលថា Israel នឹងត្រូវធ្វើការឆ្លើយតបប៉ុន្តែធានាពួកគេថាទីក្រុង Washington កំពុងតែធ្វើការកាយតម្រូវប៉ុន្តែសំណួរសូថាតាអ្វីនឹងជាការឆ្លើយតបសមមមាដែលអាចរៀបរៀងការវិប្រហាអ៊ីរ៉ង់មួយទៀតបើទោះបីជាការវិប្រាកាលពេលថ្ងៃទី1ខែតុលារបស់អ៊ីរ៉ង់បានសម្លាប់មនុស្សតែម្នាក់តែប៉ុណ្ណោះដែលជាជនជាតិប៉ាឡេស្ទីនដែលបានស្លាប់ដោយសារតកាថ្្លាក់គុំទីគុំទីរបស់ក្របកម្មជ្រួចជាច្រើនរបស់អ៊ីរ៉ង់មិនត្រូវបានស្ទាក់ចាប់ដោយប្រព័ន្ធការព ਿਆ ដេនការរបស់ Israel ឬសហរដ្ឋអាមេរិកនោះទេលោក Jeffrey Lewis អ្នក ជំនាញការមុនរិកសៃភីនៅវិទ្យាស្ថាន MIT ប៊ីដលែរបុរីនេះការសិក្សាអន្តរជាតិបាននិយាយថាការវិភាគលើរូបភាពកាយរណបបានបង្ហាញពីផលប៉ះពាល់យ៉ាងហើយណាស់30នៅឯមូលដ្ឋានតោបាកាស Nevatim របស់អ៊ីស្រាអែលលោក Levi បាននិយាយថានេះអាចបង្ហាញថាអ៊ីស្រាអែលកំពុងតែព្យាយាមរក្សាការកាពីនដេណាកាសឬគិតជាងសម្ញថាគ្រឿងបរិក្ខារនឹងមានដំណ័យថោកនៅក្នុងការជួសជុលជាងការបាញ់គ្រាប់មីស៊ីលនីមួយៗដែលបាញ់ដោយអ៊ីរ៉ង់លោក Levi បាននិយាយថា អ៊ីស្រាអែលប្រឆាំងជាបានសម្ដែងចាត់ថាឃ្លាំងស្តុកនៅមានកម្រិតធៀបឬថាឧបករណ៍ស្ទាក់ចាប់ដែលមានតម្លៃថ្លៃពេកក្នុងការប្រព្រឹត្តទៅលើការបាញ់កំចាត់ផ្លោងនៅពេលដែលរដ្ឋាភិបាលរបស់លោក Joe Biden បានចាត់ដាក់មនយាយជាលោកដំបងជាមួយនឹងអ៊ីស្រាអែលក្នុងចំណោមកុលដៅដែលមានសក្តានុពលរបស់ពួកគេនោះគឺទីតាំងនៅក្លេអេនិងទីតាំងប្រេងរបស់អ៊ីរ៉ង់មន្ត្រីអាមេរិកម្នាក់បាននិយាយថាបើទោះបីជាមានការគបបញ្ជាថាអ៊ីស្រាអែលមិនបានសម្ដែងច្បាស់លាស់ក្នុងការបន្តឈ្មោះទៅមុខក្នុងកុលដៅទាំងនេះក៏ដោយ ប៉ុន្តែមន្ត្រីអាមេរិកបានធ្វើការដើម្បីបង្ខាញអំពីជំនឿជំនួសចំណុចដែលរំលេចទៅនៅវិធីសាស្ត្រផ្សេងផ្សេងគ្នាទីក្រុងវ៉ាស៊ីនតោនបានធ្វើការដើម្បីដាក់តន្តកម្មប្រេងដែលបានបដិដិតលឺអ្វីដែលគេហៅថា គੌនីវាខ្មោចរបស់អ៊ីរ៉ង់ដើម្បីផ្ដោតវិធីនការចំនួនដល់ប្រជាជនអ៊ីស្រាអែលដែលចង់ធ្វើឲ្យមានការខកខាតដល់ប្រជាចំណូលប្រេងរបស់អ៊ីរ៉ង់ជំនឿក្នុងកតកម្មគេនីតិកមន្ត្រីរដ្ឋបាលអាមេរិកជនខ្ពស់របស់លោកបៃដិនបាននិយាយថាសរដ្ឋអាមេរិកបានធ្វើការដើម្បីពង្រឹងការការពារដែននការរបស់អ៊ីស្រាអែលមុនពេលដែនការវិប្រហានៅថ្ងៃស្អីរបស់ខ្លួនទៅលើអ៊ីរ៉ង់ នៅរូបមិនចូលទាំងការដេពងរាយដល់គម្រោងរបស់សរដ្ឋអាមេរិកនៃប្រព័ន្ធការពីដំបន់រយៈកំពពោះខ្ពស់នោះគឺប្រព័ន្ធការពីដែលនៅអាកាសចតទៅកាន់ប្រទេសអ៊ីស្រាអែលរួមជាមួយនឹងទីហានអាមេរិកប្រហែល100នាក់ដើម្បីប្រតិបត្តិការប្រព័ន្ធការពីដែលនៅកាសនោះមុននឹងដេពងរាយប្រព័ន្ធនេះសរដ្ឋអាមេរិក ចងដឹងអំពីផ្នែកការវិប្រហារបស់អ៊ីស្រាអែលមន្ត្រីអាមេរិកបាននិយាយថាលោក Biden បានធ្វើការហៅទូរស័ព្ទជាមួយលោក Netanyahu នៅថ្ងៃទី9ខែតុលាដល់ផ្ដល់ឲ្យសហរដ្ឋអាមេរិកនៅកាលយូដឹងអំពីអ្វីដែលជាការឆ្លោយតូបរបស់អ៊ីស្រាអែលនិងមើលទៅដែលអនុញ្ញាតឲ្យការដាក់ពង្រាយប្រព័ន្ធការពេដាណាហ្ដាតដំណើរការទៅមុខ គណនដាលអ៊ីរ៉ង់បានប្រមានអ្នកគមត្រូលអ៊ីស្រាអែលដែលអាចនឹងត្រូវបានកំណត់គោលដៅក្នុងការឆ្លោយតបទៅនឹងការវិប្រហាណាមួយរបស់អ៊ីស្រាអែលសាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់បានកំណត់ទៅលើភៀបអជាក្រិតរបស់ពួកគី ព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតបានប្រងប្រយុទ្ធចំពោះការវិប្រហាររបស់អ៊ីរ៉ង់លើទីតាំងប្រេងរបស់ខ្លួនចាប់តាំងពីការវិប្រហារនៅឆ្នាំ2019មកលើរោងចក្រចម្រាញ់ប្រេងដ៏សំខាន់របស់ខ្លួននៅតំបន់ Abqax ដែលរយៈពេកខ្ល័យបានបាត់ការផ្គត់ផ្គង់ប្រេងជាង5%នៅលើពិភពលោកហើយនៅពេលនោះអ៊ីរ៉ង់ក៏បានបដិសេធការជាប់ពាក់ព័ន្ធទៅលើបញ្ហានេះ តាមបដិសោះស្រាយបំណងប្រាថ្នារបស់អ៊ីស្រាអែលក្នុងការដាក់ទណ្ឌកម្មលើវិស័យប្រេងរបស់អ៊ីរ៉ង់រដ្ឋបាលលោកបៃដិនបានអាចចេញនៅទណ្ឌកម្មថ្មីនោះរួមបញ្ចូលទាំងការពង្រីកទណ្ឌកម្មរបស់អាមេរិក al ពីថ្ងៃទី11ខែតុលាប្រឆាំងនឹងវិស័យប្រេងនិងគីមីឥន្ធនៈរបស់អ៊ីរ៉ង់ការលើកទឹកចិត្តសម្ព័ន្ធមិត្តអឺរ៉ុបឲ្យដាក់ទណ្ឌកម្មលើវិស័យអាកាសនៅអ៊ីរ៉ង់ស្របពេលជាមួយគ្នានោះក៏ដាក់ពង្រីកប្រព័ន្ធការពេទ្យឯកាដ ជីការីរ៉ាងនឹងបង្ខំពិភពលោកថាសហរដ្ឋអាមេរិកគឺជាក្នុងបង្អែករបស់អ៊ីស្រាអែលគឺជាធាតុសំខាន់ផ្សេងៗទៀតនៃកញ្ចប់នៃវិធានការចំនួននេះហើយជំនឿនេះផងដែររដ្ឋបាលលោក Biden បាននិយាយថានៅតែជីការីរ៉ាងដ៏មានអតិពលនិងមានប្រសិទ្ធភាពក្នុងការដាក់ការចំណាយលើប្រតិអ៊ីរ៉ង់ដែលបានធ្វើឲ្យតំបន់នេះចូលទៅក្នុងសង្គ្រាមកាន់តែធំដែលក្រុង Washington ជាថៃអ៊ីស្រាអែលមិនចង់បាន